เอาใจเลยไอ้เนี่ยนักข่าวเขาบอกว่าใจหวานบางคนมาแต่ลอยนิดคือยุ่งสำหรับใจของหวานให้แฟนยังใจป้าแบบนี้แบบนั้นทำไมเนี่ยกอดขนาดนี้กอดโยเลยแต่ใจหวานเกี้ยคนตายคอนโดไว้เอาตอนมาจับไอ้เนี่ยย้อมคือเชียเตะชนเหมือนเนี่ยได้ติ้งคอนโดปีกอดนั่งไอ้พวกไม้บอลบอลนักเรียนบ่าย้อมชนลงกลัวขนมจะหนาวมาโดยจิงกลัวแสเนี่ยไอ้ก็ซาคอนโดกอดสั้นยากจ้าแล้วมาดองให้มาดองเทียนมันมีเหมือนเต้นะตั้งปีติ้งตั้งปีชาปีปอนำไว้เราดับปีปอนำผมบุญปีปอนำผมบุญให้ไปตอนมาเทียนđây có xong đào pi quan là phải mui bị búa cho nó pi quan đào búa là pi quan phải mui covid bom bom này này cái chị ai cái xe này nhom tinh condo nè 12nè bà nhom tinh đang bị thay tí khai vị cá cho năm pi quan đào bầm bầy cầm hôn tăng pi từ bốn cái đạn minh hùa à lấy cái đạn minh hùa với nhảy nhưng mà đang tham một hai đây bàn chuyện đôi chẳng ai cái xe này ai cái xe đám bà nè lụa minh hùa cầm hôn minh hùa hay mua lục cho trên hùa à dụ sam tập làm cho năm là ngày hay đấy cứ chỉ mua bốn nhom nè tínhห้องหลีมุ้ยอายุ3 ปีนี่ย้อมเนี่ยบ่านี่คือชั่วโมงบ้านย้อมบ่าเชียร์สะพานนัดอายุ31 ឆ្នាំสัญญาขมายการปีมุนคือย้อมอายุ31 ឆ្នាំនៅពេលដែលឆ្នាំ2018រហូតដល់ឥឡូវហ្នឹងគឺខ្ញុំមានអាយុ39 ឆ្នាំពុកម៉ែបងប្អូនគ្នាគិតមើលយូរឯង8 ឆ្នាំទិញខុនដូគេសង្ឃឹមថាបាន18ដល់19 19អត់ទាន់បានគិតថា21បាន21អត់ទាន់បានទៀត22 23 24ចាំរហូតហ្មងចាំរហូតដល់24នេះប្តីគាត់ស្លាប់អ្នកទាំងនេះបាទផុតពីប្តីគាត់ស្លាប់ហើយគាត់ចូលចំនួនបន្ត25 26អ្នកទាំងនេះគិតមើលគាត់សន្យាខ្យល់រហូតដល់ឥឡូវគាត់មានដំណោះស្រាយតែ2គត់នៅក្នុងក្រុមគាត់ប្រាប់ថាគាត់នឹងលក់ខុនដូនឹងឲ្យបានឲ្យចេញទី1ទី2គាត់ថាបើសិនតែចង់សង់បញ្ចប់សូមបងប្អូនដាក់លុយសង់ទៅហ្នឹងហើយគាត់អត់មានលទ្ធភាពត្រូវសង់តទៀតទេប៉ុន្តែខ្ញុំចង់សួរថាបងអត់មានលទ្ធភាពសង់បន្តខុនដូទេណាប៉ុន្តែបងមានលទ្ធភាពចែកលុយគេធ្វើវីដេអូតែការបងប្អូនមួយចំនួនយើងព្យាគេនៅក្នុងនេះយើងដាក់លុយអួតសម្ញែងគេនៅក្នុងវីដេអូហ្នឹងណាអ្នកនរនេះឃើញស្រាប់ហើយគឺគាត់ដើរចែកលុយអញ្ចឹងណាគាត់ធ្វើដើម្បី business ឡាកម៉ូចុះប្រជាជនប្រជាពលរដ្ឋដែលគាត់រងគ្រោះ100 ជាងគ្រួសារវិញបងមានដែរគិតចិត្តរបស់គេអត់ដែលគេទិញខុនដូពីបងហើយទិញផ្ទះពីបងហើយ8 ឆ្នាំគេអត់មានបានសំបីតែផ្ទះសំបីតែខុនដូសំបីតែមួយល្វែងតែទាំងអស់នេះដឹងស្រាប់ហើយថាមនុស្សដែលអត់មានចម្រោកពិបាកយ៉ាងណាហ្នឹងហើយខ្ញុំសូមឲ្យបងស្រីគាត់ចេញបកស្រាយហ្នឹងហើយចេញបកស្រាយពីរឿងកន្លែងហ្នឹងមួយទី1អត់មានដំណោះស្រាយទៅកាន់អតិថិជនទី2សូមឲ្យគាត់ជួយតាក់ទងខ្ញុំដើម្បីខ្ញុំត្រូវការលក់ខុនដូត្រឡប់ទៅឲ្យគាត់វិញដែលមានតម្លៃ 40,000 ជាងដែលខ្ញុំបង់ទៅឲ្យគាត់បាត់ទៅហើយពួកខ្ញុំបានដាក់ពាក្យប្រឹងរួមគ្នាដែរប៉ុន្តែមានប្រសិទ្ធភាពទេសម្រាប់ប្រពន្ធរបស់ខ្ញុំគឺគាត់បង់លុយទៅកាន់ខុនដូចំនួន $47,574 អ្នកដែលគាត់បានឃើញវីដេអូនេះហើយសូមមេត្តា share ទៅកាន់បងស្រីមាសច័ន្ទលីហ្នឹងដើម្បីគាត់ចូលខ្លួនមកដោះស្រាយកុំឲ្យកិច្ចវេះជាដាច់ខាត